ខ្ញុំដឹងថាបងប្អូនមួយចំនួនគឺគាត់មានការបារម្ភថាផលិតផលហ្នឹងมันល្អដូចអ្វីដែលអ្នកលក់និយាយពីព្រោះថាមានអ្នកលក់ច្រើនណាស់ដែលបាននិយាយថារបស់ខ្លួនល្អតែនៅពេលដែលប្រើប្រាស់ទៅគឺมันល្អដូចអ្វីដែលអ្នកលក់នឹងនិយាយទេតែខ្ញុំចង់ប្រាប់ឲ្យបងប្អូនដឹងរឿងមួយថា V Cafe ឬក៏ V of 4ណាបងប្អូនគឺជាផលិតផលឯកមានន័យថាមានតែនៅក្នុងក្រុមហ៊ុនខ្ញីខ្មៅមួយគត់ដែលមានខ្ញីខ្មៅនឹងគុណភាពខ្ពស់កម្រិតនឹងខ្ញីខ្មៅនៅក្នុងក្រុមហ៊ុនផ្សេងខ្ញីខ្មៅនៅក្នុងក្រុមហ៊ុនផ្សេងគឺគ្មានគុណភាពខ្ពស់ដូចនៅក្នុង Volten ទេហើយការនិយាយបែបនេះមិនមែនគ្មានភ័ស្តុតាងទេគឺមានគ្រប់សពបែបយ៉ាងទាំងអស់ឥតដោយផលិតផលខាងក្រៅទេដែលរូបរាងខាងក្រៅឈ្មោះការវេចខ្ចប់គឺបដូររូបរាងប៉ុន្តែគ្រឿងផ្សំតែមួយទេប៉ុន្តែកាហ្វេខ្ញីខ្មៅជាមួយនឹងចម្រាញ់ខ្ញីខ្មៅសុទ្ធនេះគឺមានតែមួយគត់នៅក្នុង Volten